អញ្ញាធរជាតិអប្សរាសហការជាមួយសាកលវិទ្យាល័យស៊ូហ្វីយ៉ាធ្វើកំណាយស្រាវជ្រាវទួលបុរាណនៅប្រាសាទបន្ទាយក្តីអញ្ញាធរជាតិអប្សរានិងសាកលវិទ្យាល័យស៊ូហ្វីយ៉ាបានធ្វើការចុះកិច្ចព្រមព្រៀងដោយសហការគ្នាធ្វើកំណាយស្រាវជ្រាវបុរាណវិជ្ជានៅប្រាសាទបន្ទាយក្តីដើម្បីឆ្វេងយល់អំពីការទំនាក់ទំនងរវាងកំពែងទួលនិងការរស់នៅរបស់មនុស្សនាសម័យដើមពោលគឺចាប់ពីពេលមុនសាងសង់ប្រាសាទរហូតដល់សម័យកណ្ដាលបើតាមការអត្ថាធិប្បាយលើគណនី Facebook របស់អាជ្ញាធរជាតិអប្សរាលោកញឹមសុធាវិនអ្នកស្រាវជ្រាវនិងជាសាស្ត្រាចារ្យនៃសាកលវិទ្យាល័យស៊ូហ្វីយ៉ាប្រទេសជប៉ុនបានឲ្យដឹងថាការជ្រើសរើសយកទីតាំងនៅអាគ្នេយ៍នៃប្រាសាទបន្ទាយក្ដីសម្រាប់កិច្ចការស្រាវជ្រាវនេះគឺដោយសារនៅទីតាំងនេះមានទួលបុរាណជាច្រើនដូចជានៅប្រាសាទអង្គរវត្តនិងប្រាសាទតាព្រំដោយក្នុងនោះមូលហេតុនៃកំណាយស្រាវជ្រាវគឺដើម្បីសិក្សាអំពីលំនៅឋាននិងការតាំងលំនៅរបស់មនុស្សនាសម័យមុនម្យ៉ាងទៀតកិច្ចការសំខាន់គឺការបណ្ដុះបណ្ដាលធនធានមនុស្សដែលសាកលវិទ្យាល័យស៊ូហ្វីយ៉ាបានអនុវត្តតាំងពីឆ្នាំ1991មកម្ល៉េះជាមួយគ្នានោះបុរាណវិទូនៃអាជ្ញាធរជាតិអប្សរាលោកវិទូភិរមបានឲ្យដឹងថាកំណាយនេះបានបើកចំនួន3រណ្ដៅដោយក្នុងនោះជម្រៅ2ម៉ែត្រគុណ2ម៉ែត្រមានចំនួន2រណ្ដៅនិង2ម៉ែត្រគុណ1ម៉ែត្រ50ចំនួន1រណ្ដៅគណៈរណ្ដៅនីមួយៗបែងចែកជា4ស្រទាប់សំខាន់ លោកបានបញ្ជាក់បន្ថែមថាយោងតាមការត្រួតពិនិត្យនិងសង្កេតមើលការសាងសង់ទួលនៅក្នុងកំពែងនេះមាន3ដំណាក់កាលធំៗដោយដំណាក់កាលទី1អាចមានពលករមករៀបចំស្នាក់នៅដើម្បីត្រៀមរៀបចំឆ្ការសាងសង់ប្រាសាទនៅលើទួលដែលមានស្រាប់ដំណាក់កាលទី2ពេលកំពុងសាងសង់ប្រាសាទគឺមនុស្សបន្តរៀបចំទួលនេះដោយចាក់ដីបន្ថែមនិងយកកំទេចនិងបំណែកថ្មភក់រៀបចំជាគ្រឹះនៅជាប់ជើងទួលនិងដំណាក់កាលទី3ក្រោយពេលសាងសង់ប្រាសាទរួចរាល់អាចមានមនុស្សមករស់នៅថែរក្សាប្រាសាទឬបន្តរស់នៅគឺនៅស្រទាប់ទី3នេះយ៉ាងណាសម្រាប់ការស្រាវជ្រាវយ៉ាងណាសម្រាប់ការសិក្សាស្រាវជ្រាវជាជំហានដំបូងតន្តន័យនៃការធ្វើកំណាយបានធ្វើឲ្យអ្នកស្រាវជ្រាវយល់ដឹងអំពីសកម្មភាពរបស់មនុស្សក្រៅពីប្រាសាទជាពិសេសអ្នកដែលចូលរួមអ្នកដែលរស់នៅក្បែរកំពែងនៅក្នុងប្រាសាទជាផ្នែកមួយរបស់ប្រាសាទតាមរយៈទួលមួយនេះដោយអាចឃើញមានសកម្មភាពដែលមនុស្សមករស់នៅអាចយកជាភស្តុតាងបំពេញបន្ថែមទៅលើឯកសារសរសេរជាសិលាចារឹកចម្លាក់ដែលឃើញមាននៅតាមប្រាសាទពោលគឺនៅកន្លែងនេះទឹកតាំងបុរាណវិជាអាចឲ្យដឹងអំពីសកម្មភាពរបស់មនុស្សនិងទំនាក់ទំនងជាមួយប្រាសាទមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education